rộp nâng chùm riêng xua trò bọc mà bóng phóng để tài tài nị dụng tạm đàn sạch đạp bỏ miễn. Nơ cơ nông bàn đàn sân cùng YouTube chi tìm mịt rầy. Nơ cơ nông về lìa cơ nạ nị đai chùm mà lợi dọc nạ tờ bọt bỏ miễn thamay mịt tiệt hơi. Đà miễn chùm nông chân tha mà dàng đai rộp đầu chùm bánh. Miễn cổ xa mùi nơ cầm phong spư nôm khne chi rộp tế cố tờ vọt phở bốn. Tù ca chạy râm lệch bệt. មហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមបាននាំគ្នាផ្ទុះការចាប់អារម្មណ៍និងចែករំលែកបន្តគ្នាប្រងព្រឹត្តក្រោយបានឃើញក្រុមគ្រួសារមួយនៅខេត្តកំពង់ស្ពឺជិះរទេះគោខ្មែរទៅវត្តធ្វើបុណ្យក្នុងរដូវភ្ជុំបិណ្ឌជាសកម្មភាពដែលខានឃើញយូរណាស់មកហើយតាមរយៈកតិបសន្តោកញ្ញានីហ្វេសប៊ុកមួយមានឈ្មោះ ហេហេងបានបង្ហោះរូបភាពនិងវីដេអូក្រុមគ្រួសារមួយជារទេះគោទៅវត្តធ្វើបុណ្យក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌស្ថិតនៅភូមិចំបក់ឃុំវល់សស្រុកសំរោងតងខេត្តកំពង់ស្ពឺភ្ជាប់ជាមួយពាក្យថាតោះទៅវត្តតាមរយៈវីដេអូក៏ដូចជាសកម្មភាពកំរបានឃើញបែបនេះ មហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមបាននាំគ្នាចែករំលែកបន្តគ្នាប្រងព្រឹត្តនិងលើកទឹកចិត្តឲ្យកូនខ្មែរបន្តរក្សាទំនៀមទម្លាប់ជិះរទេះគោខ្មែរនេះកុំឲ្យបាត់បង់ប្រថាមួយរយៈក្រោយនេះគេសង្កេតឃើញថាកម្រឃើញសកម្មភាពបែបនេះណាស់ដោយឃើញមានតែការធ្វើដំណើរតាមរយៈម៉ូតូកូយន្តឬយានជំនិះទំនើបផ្សេងៗសម្រាប់អត្ថបទនេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា